ខ្ញុំបាទតារាសូមគោរពជំរាបសួរលោកអ្នកដែលកំពុងទស្សនាការផ្សាយផ្ទាល់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុ Veritas Asia ផ្ដល់ព័ត៌មាននៅថ្ងៃនេះស្ដីអំពីសម្ដេចប៉ាបានលើកឡើងពីបញ្ហាលើពិភពលោកជាច្រើនករណីមានបន្ទូលទៅកាន់គ្រីស្ទបរិស័ទដែលប្រមូលផ្ដុំគ្នានៅទីលានសន្តិសិលាសម្ដេចប៉ាបានមានបន្ទូលសង្កត់ធ្ងន់លើបញ្ហាជាច្រើនដែលបានកើតឡើងលើពិភពលោកសម្ដេចប៉ាហ្វ្រង់ស្កូបានទូអង្វរសម្រាប់ជនរងគ្រោះភៀសខ្លួននិងក្រុមគ្រួសារដែលជួបបាតុភូតបំផ្ទុះភ្នំភ្លើងលេវូទូប៊ីឡាហ្គីឡាហ្គីដែលបានបង្ខំឲ្យជំនះអ្នកស្រុកប្រមាណជា 6,500 នៅក្នុងតំបន់ក្នុងចំណោមតំបន់ដែលមានហានិភ័យខ្ពស់នៃការរំជួយដីរបស់ប្រទេសឥណ្ឌូនេស៊ីក៏ដូចជាគ្រោះទឹកជំនន់នៅអេស្ប៉ាញដែលសម្លាប់មនុស្សជាង200នាក់ហើយសេវាសង្គ្រោះបន្ទាន់កំពុងតែបន្តស្វែងរកមនុស្សរាប់រយនាក់ដែលនៅតែបាត់ខ្លួនហើយត្រង់កំអំពីលនីវឲ្យមានកិច្ចសន្ទនាជំវិញភាពចលាចលនៅក្នុងប្រទេសម៉ូហ្សូប៊ិកនិងបញ្ចប់ការបង្ហូរឈាមនៅអ៊ុយក្រែនប៉ាឡេស្ទីនអ៊ីស្រាអែលមីយ៉ាន់ម៉ានិងស៊ូដង វ៉ាទីកង់នឹងដាក់កម្មវិធី AI សម្រាប់ការទស្សនាវិសាវិហារសន្តសិលាបាស៊ីលីកាវ៉ាទីកង់យុសបានរាយការណ៍ថាក្រោមកិច្ចសហប្រតិបត្តិការនៅក្នុងភាពជាដៃគូរវាងបរិយាវ៉ាទីកង់និងក្រុមហ៊ុន Microsoft កម្មវិធីបញ្ញាសិប្បនិម្មិតដែលហៅកាត់ថា AI ថ្មីត្រូវបានណែនាំដើម្បីផ្ដល់នូវភាពងាយស្រួលសម្រាប់អ្នកទស្សនាមកស្វែងយល់អំពីវិសាវិហារសន្តសិលាបាស៊ីលីកាបពបណ្ដាលបានបន្តទៀតថាកម្មវិធីនេះត្រូវបានបង្ហើបជាផ្លូវការកាលពីថ្ងៃទី11ខែវិច្ឆិកាដោយមានការសហការជាមួយនឹងក្រុមហ៊ុន Microsoft និង Iconic ដែលជាក្រុមហ៊ុនផ្ដល់សេវាកម្មគ្រប់គ្រងសម្បត្តិបេតិកភណ្ឌតាមបែប Digital ប្រពបណ្ដាលបានបន្តទៀតថាកម្មវិធីនេះត្រូវបានគ្រោងនឹងដាក់ចេញដើម្បីសម្រួលដល់ដំណើរការរៀបចំព្រឹត្តិការណ៍នៃឆ្នាំអំណរសម្បត្តិ2025ដែលគេរំពឹងថាទីលានសន្តិសិលានិងវិសាវិហារនឹងទទួលអ្នកធម្មយុត្រានិងអ្នកទេសចរដល់ច្រើនកម្មវិធីនេះនឹងអនុញ្ញាតឲ្យអ្នកដំណើរទេសចរបែបនិមិត្តដ៏អស្ចារ្យនឹងការតាំងបង្ហាញពិព័រណ៍ Digital ស៊ីជម្រៅដែលនាំមកនូវភាពអស្ចារ្យនិងបច្ចេកវិទ្យាផ្សារភ្ជាប់នឹងជំនឿលោក Cardinal Moro Gabetil ដែលអ្នកទទួលតុកគ្រប់គ្រងលើទីលានស្តេសាឡាបានសម្ដែងនៅក្តីរីករាយចំពោះគម្រោងនេះលោកបានលើកឡើងថាឧបករណ៍ថ្មីនឹងដើរតួដូចជាកៅយុទ្ធឬយានអវកាសសម្រាប់ការមើលនិងការសិក្សាស្រាវជ្រាវដល់ប្រសើរហើយវាឆ្លុះបញ្ចាំងពីទំនោរទីបច្ចេកវិទ្យាក្នុងការផ្សារភ្ជាប់អតីតកាលនិងបច្ចុប្បន្នកាលពោលនេះគឺជាការបន្ថែមលើបទពិសោធន៍ខាងវិញ្ញាណរបស់គ្រីស្ទបរិស័ទការបម្រែបម្រួលអាកាសធាតុប៉ះពាល់ដល់វដ្តទឹកដ៏សំខាន់នៃភពផែនដីអ្នកជំនាញទឹករបស់អង្គការ UNESCO សាស្ត្រាចារ្យ Marielle Ivon នៃសាកលវិទ្យាល័យ Bonn នៅអាឡឺម៉ង់បាននិយាយថាការបម្រែបម្រួលកំពុងតែផ្លាស់ប្ដូរគំរូទឹកនៅក្នុងភពផែនដីដែលបណ្ដាលឲ្យមានទឹកជំនន់ឬគ្រោះរាំងស្ងួតកាន់តែញឹកញាប់និងធ្ងន់ធ្ងរប៉ះពាល់ដល់ជីវភាពរស់នៅរបស់មនុស្សរាប់លាននាក់នៅក្នុងបទសម្ភាសន៍លោកស្រីបានរំលឹកអំពីភាពបន្ទាន់អំពីសកម្មភាពដែលត្រូវយកចិត្តទុកដាក់និងដោះស្រាយយ៉ាងមឹងម៉ាត់លើវិបត្តិអាកាសធាតុដែលលោកស្រីបានបញ្យល់ថាវាកំពុងតែបង្កនូវគ្រោះរាំងស្ងួតនិងទឹកជំនន់យ៉ាងធ្ងន់ធ្ងរក្នុងតំបន់ដែលមានប្រជាជនច្រើននៃពិភពលោករួមទាំងឥណ្ឌានិងចិនដែលរស់នៅផ្នែកលើកសិកម្មផងដែរលោកស្រីបានលើកឡើងពីបញ្ហានៃការកេងប្រវ័ញ្ចលើទំនន់ការគ្រប់គ្រងមិនត្រឹមត្រូវការបំពុលធនធានទឹកដ៏សំខាន់ដោយសារតែការជីកយករ៉ែនិងសកម្មភាពមនុស្សផ្សេងផ្សេងទៀតលោកស្រីបន្តថាលុះត្រាតែបញ្ហាទាំងនេះបានដោះស្រាយទៅស្ថានភាពអាចកាត់បន្ថយលោកស្រីបាននិយាយថាពិភពលោកនឹងមិនមានទឹកគ្រប់គ្រាន់សម្រាប់មនុស្សចំនួនក្រោយនោះទេដូច្នេះវាអាចបង្កើតភាពអត់ឃ្លានការធ្វើចំណាក់ស្រុកនិងបញ្ហាផ្សេងផ្សេងលោកស្រីបានគូបញ្ជាក់បន្ថែមអំពីសារៈសំខាន់នៃទឹកក្នុងការកាត់បន្ថយ
ការបំរែបំរួលអាកាសធាតុថាទឹកមានសារៈសំខាន់សម្រាប់ប្រព័ន្ធអេកូឡូស៊ីលោកស្រីបាននិយាយថាយើងត្រូវការប្រព័ន្ធអេកូឡូស៊ីដែលមានសុខភាពល្អដើម្បីរក្សាមុខងារប្រតិកម្មសម្អាតបរិស្ថាននិងរក្សាធនធានទឹកបរិយាវ៉ាទីកង់ផ្ដល់ការថែទាំសុខភាពដល់កិត្តថ្លៃសម្រាប់អ្នកក្រីក្រនៅទីលានសន្តសិលានៅពេលដែលបរិយាវ៉ាទីកង់រៀបចំទិវាពិភពលោកសម្រាប់អ្នកក្រីក្រក្រសួងទទួលបន្ទុកព្រះសិទ្ធិនិងបម្រើព្រះសហគមន៍បានរៀបចំកម្មវិធីមណ្ឌលថែទាំសុខភាពដល់អ្នកក្រីក្រនិងអ្នកងាយរងគ្រោះនៅទីលានសន្តសិលាមួយសប្តាហ៍វ៉ាទីកង់ញូសបានរាយការណ៍ថាកម្មវិធីនេះបានរៀបចំឡើងតាមការផ្ដល់ប្រឹក្សាសុខភាពការផ្ដល់ថ្នាំនិងជំនួយដល់កិត្តថ្លៃដល់អ្នកដែលត្រូវការពីម៉ោង8ព្រឹកដល់ម៉ោង5ល្ងាចជារៀងរាល់ថ្ងៃក្នុងរយៈពេលមួយសប្តាហ៍ពេញចាប់ពីថ្ងៃទី11ដល់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2024ប្រភពដែលបានបន្តទៀតថាគំនិតបដិមនេះបានកើតឡើងនៅពេលដែលព្រះសាគមរៀបចំទិវាអ្នកក្រីក្រលើកទី8នៅថ្ងៃទី17ខែវិច្ឆិកាដែលកំពុងតែខិតជិតមកដល់សេវាកម្មសុខភាពនេះគឺផ្ដល់ដោយ Clinic មេដានៃសេចក្តីមេត្តាករណាដែលត្រូវបានបង្កើតឡើងនៅក្នុងឆ្នាំ2015 ឃ្លីននេះមានបុគ្គលិកចំនួន46នាក់ឃ្លីននុថាបយកា8នាក់អ្នកស្ម័គ្រចិត្ត10នាក់សម្រាប់ផ្ដល់សេវាកម្មសុខភាពនិងគ្របដណ្ដប់2វេនក្នុងមួយថ្ងៃឃ្លីននេះនឹងផ្ដល់នូវការជួបប្រឹក្សាសុខភាពជាមួយនឹងវេជ្ជបណ្ឌិតឯកទេសដោយមិនមានការណាត់ជួបលើកលើជំងឺផ្សេងៗរួមទាំងបេះដូងឆ្អឹងភ្នែកវះកាត់ទូទៅឈឺសន្លាក់ឆ្អឹងសារស្បែករោគស្ត្រីសួតជំងឺមហារីកសរសៃប្រសាទចិត្តសាស្ត្រជំងឺឆ្លងនិងជំងឺក្រពះជាដើមលោកអ្នកនាងជាទីមេត្រីសម្រាប់បទវចនកថារបស់យើងនៅថ្ងៃនេះស្ដីអំពីរដ្ឋាភិបាលសូមបង្កើនការទប់ស្កាត់និងការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតការបង្ក្រាបការបោកប្រាស់តាមប្រព័ន្ធអ៊ីនធឺណិតមិនមែនជារឿងដែលងាយស្រួលនោះទេប៉ុន្តែរដ្ឋាភិបាលនិងអាជ្ញាធរត្រូវតែខិតខំប្រឹងប្រែងបោះសម្អាតឲ្យបាននិយាយដោយថាសង្គមរបស់យើងមានសុវត្ថិភាពជាងពីមុនចលកម្មអំពើឆោតផ្លក់ថ្មីបត់វានៅតែមានក៏ពិតមែនក៏ប៉ុន្តែវាបានកាត់បន្ថយគួរឲ្យកត់សម្គាល់ស្ថានភាពបែបនេះពិតជាបានផ្ដល់នូវអំណោយផលដល់ការទាក់ទាញភ្ញៀវទេសចរបរទេសប៉ុន្តែវាចងរៃនឹងអ្វីនៅកម្ពុជាត្រូវបានគេសម្អុយឈ្មោះដោយសារតែហ្គេមអនឡាញនិងអំពើបោកប្រាស់តាមអនឡាញជាការពិតមកដល់ពេលនេះសុខភាពរបស់អ្នកទេសចរនិងវិនិយោគិនដែលស្របច្បាប់ក៏ដូចជាអ្នកជំនាញនានាដូចជាមិនមានជារឿងអសន្តិសុខនោះទេតែវាសម្បូរដោយក្រុមពាក់ព័ន្ធជាមួយនឹងសកម្មភាពលបាយអនឡាញដោយមានទាំងការលួចសម្ងាត់ខ្លួនការប្រើប្រាស់អាវុធខុសច្បាប់ទាំងការបង្ខាំងមនុស្សការបង្កគ្រោះថ្នាក់ចរាចរណ៍ជាដើមនៅក្នុងចំណោមអ្នកដែលពាក់ព័ន្ធទាំងជនល្មើសនិងជនរងគ្រោះភាគច្រើនគឺក្រុមសង្គមងងឹតបរទេសហើយរឿងដែលមួយដែលកាន់តែខុសឈ្មោះខាងនោះគឺក្រុមជនរងគ្រោះដែលមករកការងារធ្វើនៅកម្ពុជាដែលចាញ់បោកក្រុមអន្តងតាមបណ្ដាញអនឡាញក្រៅច្បាប់ក្រុមនេះមានច្រើនហើយក្រុមនេះតាក់ទងបណ្ដាញផ្លូវការនោះទេគេតាក់ទងគ្នាគេហើយក៏សម្រេចមកក្រុមកតតកោទេសចរដល់មានបញ្ហាក៏សន្និដ្ឋានសរុបថាកម្ពុជាទាំងមូលឆ្លងតាមរយៈសកម្មភាពទាំងនេះមានការចោទប្រកាន់ដោយមតិមួយចំនួនថាកម្ពុជាគឺជាកោដៅនៃអំពើជួញដូរមនុស្សប្រភពនៃអូក្រិដ្ឋកម្មស្របពេលដែលកម្ពុជានិងអ្នកទេសចរនៅតែបន្តរស់នៅនិងដើរកំសាន្តដោយសុវត្ថិភាពសម្រាប់ជនបរទេសណាដែលមកកម្ពុជាក្រោមហេតុផលនិងបណ្ដាញស្របច្បាប់ពួកគេត្រូវបានគាំពារដោយច្បាប់ហើយពួកគេភាគច្រើនគឺមានសុវត្ថិភាពនិងមានសិទ្ធិសេរីភាពយ៉ាងគ្រប់យ៉ាងទៅណាមកណាតាមដែលគេចង់មានឲ្យតែមានធនធានដើម្បីចំណាយលើសហយផ្សេងផ្សេងក្នុងស្ថានភាពបែបនេះទើបមតិមួយចំនួននៅបរទេសបន្តឃើញថាកម្ពុជា
ជាប្រទេសអសវត្ថិភាពទាំងដែលការពិតគឺផ្ទៃទាំងស្រុងដោយសារកម្ពុជាស្អុយឈ្មោះបង្កដោយក្រុមអូកតជនតាមអនឡាញនិងលបែងស៊ីសងខុសច្បាប់ទាំងនេះហើយដែលអ្នកពាក់ព័ន្ធត្រូវតែរួមសហការគ្នាបោះសម្អាតប្រភេទអូកតកម្មទាំងនេះនៅក្នុងប្រទេសបន្តទៀតការបណ្ដែតបណ្ដោយឲ្យក្រុមទាំងនេះបន្តសកម្មភាពដដែលៗវាកាន់តែធ្វើឲ្យសង្គមកម្ពុជាកាន់តែស្អុយឈ្មោះទាំងអស់គ្នាសូមចូលរួមដើម្បីលុបបំបាត់បញ្ហាអវិជ្ជមានទាំងនេះនៅកម្ពុជាដើម្បីឲ្យយើងអាចបន្តឈរជើងនិងអភិវឌ្ឍប្រទេសជាតិកាន់តែចម្រើនលូតលាស់ថែមទៀតលោកលានជាទីមេត្រីព័ត៌មានប្រចាំថ្ងៃរបស់យើងបានឈានចូលដល់ទីបញ្ចប់សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអ្នកដែលបានតាមដានទស្សនាខណៈនេះដែរខ្ញុំបានរតនានិងក្រុមការងារសូមអរគុណសូមជម្រាបលាលោកអ្នកអាចរកព័ត៌មានផ្សេងផ្សេងនៅលើវិទ្យុ Varitas Asia ជាភាសាខ្មែរដោយគ្រាន់តែចុច Subscribe នៅលើ YouTube RVA ខ្មែរនិងតាមបណ្ដាញសង្គមមួយចំនួនដូចខាងក្រោម